សួស្តីបងប្អូននិងប្រិយមិត្តជនហាងអូតូ Collection គ្នាបាននេះគឺជារថយន្ត Mercedes-Benz CLA ឆ្នាំ2020ដែលអតិថិជនឲ្យបុគ្គលិកទៅដាក់កាមេរ៉ាជើងជូនគាត់ដល់ផ្ទះតែម្ដងជាមួយនឹងពណ៌មង្ឃុតឡាយជាមួយនឹង logo ពណ៌ខ្មៅដែលជា logo Mercedes-Benz ផ្ទាល់តែម្ដងណាអញ្ចឹងដោយសារតែពុកឡានរបស់គាត់នេះគឺមានស្បែកពណ៌ខ្មៅឡាយជាមួយនឹងធ្នេរបស់ពណ៌ក្រហមខ្មៅអញ្ចឹងគាត់យកកាមេរ៉ាជើងពណ៌មង្ឃុតនេះក៏ស៊ីទៅជាមួយនឹងរថយន្តរបស់គាត់ហ្នឹងគឺល្អខ្លាំងមែនទែនសម្រាប់កាមេរ៉ាជើងរបស់ហាង Auto Collection បងប្អូនមីងបាទអញ្ចឹងសម្រាប់កាមេរ៉ាជើងក្រោយពេលដាក់ចូលទៅគឺយើងតែងតែបាទធ្វើតេស្តហ្គេហើយនឹងកាមេរ៉ាជើងមុនគេតែម្ដងគឺឲ្យកលឬមកកកងគ្នាទេបើសិនជារកឃើញថាហ្គេកលកងជាមួយនឹងកាមេរ៉ាជើងគឺយើងអត់លក់ផលិតផលកាមេរ៉ាជើងនេះជូនបងប្អូនមកវិញយកទៅប្រើប្រាស់ទេដោយសារតែវាពាក់ព័ន្ធជាមួយសុវត្ថិភាពនៅក្នុងការបើកបរផ្លូវចិត្តផ្លូវឆ្ងាយរបស់អតិថិជននេះគឺជាទំនុកចិត្តក៏ដូចជាភាពកក់ក្ដៅដែលយើងតែងតែផ្ដល់ជូនអតិថិជនដែលគាត់ដាក់កាមេរ៉ាជើងដែលជាផលិតផលរបស់ហាង Auto Collection ហើយចំណុចទី2នេះគឺជាការប្រើប្រាស់ប្រចាំថ្ងៃរំកិលក្អីមិនថាតែខណ្ឌកង់ passenger ជួរទី1ទី2ឬមួយក៏ទី3អីទេគឺយើងព្យាយាមធ្វើឲ្យរៃកៃខាងក្រោមមកដែរបុកជាមួយនឹងកាមេរ៉ាជើងរំខានការប្រើប្រាស់ប្រចាំថ្ងៃរបស់អតិថិជនទេបាទទាំងអស់នេះគឺជាស្តង់ដារផលិតផលកាមេរ៉ាជើងដែលលក់នៅហាង Auto Collection មិនថាតែរថយន្ត Mercedes-Benz CLA មួយគ្រឿងនេះទេគឺគ្រប់រថយន្តរបស់អតិថិជនទាំងអស់គឺយើងតែងតែធ្វើឲ្យមានស្តង់ដារតែមួយចឹងតែម្ដងហើយបើនិយាយពីក្លិនគឺយើងធានាឲ្យជាប្រភេទកាមេរ៉ាជើងដែលអនាម័យអត់មានក្លិនសូម្បីតែបន្តិចទេបើទោះបីជាបងប្អូនអំពមីងដាក់ឡានហាក្តៅប្រហែលថ្ងៃខែឆ្នាំចោលក៏វាអត់មានក្លិនជាប់កស៊ូចេញមកប៉ះពាល់ដល់សុខភាពដែរគឺយើងធានា100%តែម្ដងជាពិសេសបងប្អូនអំមីងដែលជាស្រីស្រីកំពុងតែពោពោះឬមួយក៏កំពុងតែមានអូនទុយទូចណាបាទចូលទៅក្នុងរថយន្តគឺមានតែខ្យល់បរិយាកាសស្រស់ស្រាយអត់មានក្លិនផ្អាប់ពោះផ្អូមឬមួយក៏បាក់តេរីនៅក្នុងរថយន្តដែលបណ្ដាលឲ្យប៉ះពាល់ដល់សុខភាពដែរបាទគឺល្អសម្រាប់ពួកគាត់មែនតើហើយបើសិនជាអ៊ំអ៊ំចាស់ចាស់ទេគឺកាន់តែល្អសម្រាប់ពួកគាត់ខ្លាំងមែនតើបាទអញ្ចឹងសម្រាប់កម្រាលជើងរបស់ Auto សិនបើនិយាយពីຂະຫນាតគឺសុទ្ធតែកាត់ចេញពីកុំព្យូទ័រសម្រាប់រថយន្តណាម្ដាណាឆ្នាំណាដាក់សម្រាប់តែរថយន្តនោះម្ដានៅឆ្នាំនោះតែប៉ុណ្ណោះអញ្ចឹងបងប្អូនមីងរាល់វីដេអូរាល់រូបភាពឬមួយក៏រាល់កម្រាលជើងដែលដាក់ជូនអតិថិជនគឺមានលក្ខណៈបងប្អូនមីងឃើញគឺក្លឹបស្អាតភ្លឹងត្រូវម៉ាច់ចឹងតែម្ដងដោយសារតែកម្រាលជើងបើសិនជាដាក់ទៅមិនត្រូវទៅចម្លាក់រថយន្តរបស់បងប្អូនអ៊ំពូមីងក៏យើងអត់លក់ផលិតផលកម្រាលជើងបងជូនបងប្អូនមីងយកតែលុយដែរបាទអញ្ចឹងបងប្អូនអ៊ំមីងបាច់បារម្ភទេតែចំណុចទូចៗក៏ដូចជាចំណុចធំធំគឺយើងគិតគូររួចជាស្រេចអស់ទៅហើយនៅក្នុងកម្រាលជើងមួយឈុតដែលបងប្អូនអ៊ំពូមីងទិញនឹងបាទហើយបងប្អូនមីងបើនិយាយពីការធានាវិញគឺយើងមានការធានាប្រើប្រាស់ត្រឹមត្រូវជាមួយនឹងគ្រឿងបន្លាស់សេវាកម្មក៏ដូចជាការជួសជុលបាទទៅលើកម្រាលជើងមួយឈុតដែលបងប្អូនអ៊ំពូមីងទិញហ្នឹងនិយាយរួមទៅលើកលែងតែបរិវេណ logo ទេគឺយើងធានារហូតតែម្ដងពីហាង Auto Collection ផ្ទាល់បាទអញ្ចឹងប្រើប្រាស់ទាំងកក់ក្ដៅទាំងទំនុកចិត្តតែម្ដងណាបងប្អូនមានអ្នកគ្នាបាទ OK ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមានប៉ុណ្ណឹងអរគុណបងប្អូនអរគុណដែលបានមើលវីដេអូនេះជាមួយនឹងខ្ញុំពីដើមដល់ចប់បើសិនជាមានជាប្រភេទកុំភ្លេចអញ្ជើញបាទដាក់កម្រាលជើងការពារបាទរថយន្តហាង Auto Collection មកធានាថាមិនឲ្យបងប្អូនអរគុណខកបំណងទេអរគុណច្រើន bye bye.